បើតាមការសិក្សាថ្មីបំផុតមួយរបស់វិទ្យាស្ថានជាតិការពារនិងអប់រំសុខភាពរបស់បារាំងបានបង្ហាញថាបណ្ដាជនបារាំងសាយសប្រាំភាគរយដែលបានចោទសួរទទួលទានដំណេកមិនគ្រប់គ្រាន់ទេហើយហកសពីភាគរយបានសារភាពថាមានវិបត្តិដំណេកពិបាកគេងគេមិនលក់លក្ខណៈដំណេកមិនបានចេះផលប៉ះពាល់និងផ្ដល់ឥទ្ធិពលមិនល្អឡើយសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃសាយសប្រាំបីភាគរយបានអះអាងថាពេលគេងមិនលក់ គេមិនចែកគឺជាកត្តាអវិជ្ជមានចំពោះអាកប្បកិរិយា45%ទៅលើចំនួនចិត្តឬក៏សមត្ថភាពចង់អារម្មណ៍ធ្វើការ32%ក្រុមខណ្ឌដល់សកម្មភាពការងារប្រចាំថ្ងៃនិង30%ទៀតយល់ថាមានការប៉ះពាល់ដល់ទំនាក់ទំនងជាមួយនឹងអ្នកដទៃដើម្បីចូលរួមចំណែកលុបបំបាត់អតិពលអាក្រក់ទាំងអបាមាននេះ ដំណោះស្រាយមានតែមួយគឺការសម្រាកថ្ងៃថាគេងថ្ងៃបើនិយាយជាភាសាបារាំងគឺឡាស្យេស្តាឡាស្យេស្តានេះមានដើមកំណើតពីភាសាឡាតាំងថាស៊ីស្តាដែលមានន័យថាម៉ោងទី6រាប់ពីពេលព្រឹកមកពលគឺត្រូវនឹងម៉ោង12ថ្ងៃត្រង់សម្រាប់ពួករ៉ូម៉ាំងដូច្នេះពាក្យថាឡាស្យេស្តាគឺសម្រាកពេលក្រោយបរិភោគបាយថ្ងៃត្រង់ហើយ ទោះបីជាលក់ក្តីឬក៏មិនលក់ក្តីនេះគឺជាការពន្យល់បញ្ជាក់របស់អ្នកនិពន្ធសៀវភៅនិយាយអំពីការគេងថ្ងៃ បើនិយាយអំពីភាសាខ្មែរវិញរឹតតែងាយយល់ស្រួលស្ដាប់ទៅទៀត ភាសាខ្មែរយើងប្រើពាក្យថាដេកថ្ងៃឬក៏គេងថ្ងៃគឺពន្យល់បញ្ជាក់ដោយត្រង់ៗចំចំច្បាស់ច្បាស់អំពីសកម្មភាពសម្រាកសម្រានពេលថ្ងៃត្រង់ក្រោយពេលបរិភោគបាយរួចក៏ប៉ុន្តែផ្ទុយអំពីគំនិតធ្លាប់គិតនឹងយល់ពីមុនមកទុំលាប់ទុំរៀតខ្លួនមួយភ្លែតដើម្បីកាត់ថ្ងៃជាពីរដែលត្រូវបានគេចាត់ទុកថាជាការគេងថ្ងៃនេះគឺជាកាយវិការអាចជួយជួសជុល បំពេញកង្វះដំណេកកាលពីយប់បានយ៉ាងប្រពៃដំណេកគ្រប់គ្រាន់និងត្រឹមត្រូវតាមក្បួនវេជ្ជសាស្ត្រគឺគេងពី7ទៅ8ម៉ោងជាមធ្យមក្នុងមួយថ្ងៃគេងក្រោម6ម៉ោងចាត់ទុកថាមិនគ្រប់គ្រាន់ទេដូច្នេះដើម្បីអាចបំពេញកង្វះខាតនេះបានខ្លះដំណោះស្រាយមានតែមួយគឺការគេងថ្ងៃ ដោយលោកអ្នកនាងបានជ្រាបនៅក្នុងនីតិសុខភាពមុនរួចមកហើយដែលបានលើកឡើងអំពីផលប៉ះពាល់នៃការទទួលទានដំណេកមិនគ្រប់គ្រាន់ថាមានការសិក្សាច្រើនណាស់ដែលបានរកឃើញថាការទទួលទានដំណេកខ្លីពេកផ្ដល់ផលអាក្រក់ខ្លាំងណាស់ដល់សុខភាពគ្រោះថ្នាក់ទាំងអស់នោះមានជាអាចគឺការបង្កើនគ្រោះកើតជំងឺទឹកនោមផ្អែមជំងឺសរសៃឈាមបេះដូងជំងឺធាត់ជ្រុលចុះខ្លាញ់ ជំងឺប្រព័ន្ធការពារខ្លួនចុះខ្សោយឯកាចងចាំនិងភាពប្រុងប្រយ័ត្នក៏ធ្លាក់ចុះកើតរោគព្រួយនិងមានជំងឺធ្លាក់ទឹកចិត្តលក្ខណៈណាស់នេះដោយមិនតិចឡើយអំពីគ្រោះថ្នាក់ចរាចរណ៍ដែលងាយនឹងកើតឡើងបានពេលដែលអ្នកបើកបរនឿយហត់គេងមិនឆ្អែតអត់ងងុយឬក៏ងងុយគេងចង់គេងសម្រាកក្រោយពេលបាយ មិនមែនព្រោះតែដោយសារក្រពះធ្វើការរំលាយអាហារនាំឲ្យភ្នែកយើងទន់ទេឬឬក៏ថាពុលបាយទេក៏ប៉ុន្តែវាទំនងដូចជាចង្វាក់ធម្មជាតិរបស់សរីរាង្គកាយមនុស្សជាងសេចក្តីសន្និដ្ឋានបែបនេះអាចធ្វើទៅកើតដោយសំអាងថាប្រសិនបើការងងុយគេងពេលថ្ងៃមានជាប់ទាក់ទងទៅនឹងការរំលាយអាហារមែននោះ ប្រកាសជាគេត្រូវសង្កេតឃើញមាននៅក្នុងករណីងុយគេងក្រោយពេលទទួលទានអាហារពេលព្រឹកនិងក្រោយពេលទទួលទានអាហារពេលល្ងាចហើយក៏ប៉ុន្តែគេមិនត្រូវមើលឃើញករណីអ្នកងុយគេងនៅពេលថ្ងៃឡើយសម្រាប់អ្នកមិនបានបរិភោគអាហារថ្ងៃត្រង់នោះប៉ុន្តែវាមិនដូច្នេះសោះអ្នកមិនបានបរិភោគថ្ងៃក៏ចេះងុយគេងពេលថ្ងៃត្រង់ត្រូវការសម្រាប់ថ្ងៃដូចគ្នាសរុបមក ការគេងថ្ងៃទំនងជាកម្មវិធីដែលដាក់ចេញមកពីកំណើតពីធម្មជាតិមនុស្សការសម្រាកថ្ងៃមានផលប្រយោជន៍ច្រើនថ្ងៃអាចកាត់បន្ថយជំងឺ stress អាចជួយឲ្យអ្នកមាននិងរក្សាបាននូវការចងចាំល្អអាចផ្ចង់អារម្មណ៍បាននឹងក្នុងការបញ្ចេញសកម្មភាពការងារឬក៏ផ្ដួចផ្ដើមគំនិតអ្វីមួយ
nâng thư aoi pro poan prasad miên lùm nâng lỡ làng vinh. Đôi khi nhìn nhìn đáy, xâm rạc tài tí rứt gọc bây nhìn tí bà nó. Ai nâng thư aoi dương thách nơi chi mà nụ, miên sạp hiệp ra hạ rô huôn chiến lấy. Pro tệ bàn xâm rạc, sớp dốc tham mập bồ, một bồng pinh sẽ đầy trở cá rô bác sở rây dương ca dương làng vinh bàn. Nẹ đầy miên cao vị phía ca nghiêng mùa miên nhất, chua bật đất đo dục trở ứ. Cả xâm rạ biết ngày bằng tích bằng tuổi, ai một chuối bằng bình đồng nế, đại khoác hạt nửa phía giúp, bì mùi máu, tư bì máu bán không mùi thường ngày. Khi miền lời khu buôn khu nát rưu cậu bánh chia với bì xe, bạp ông bìa rẻ bếp, nơi cả kênh thường ngày. Có bần tài rẻ bếp đo bạp bấy, cứ vì á xa rai tư lợp, bê về lìa rộ bọ bọc côn mà nẹ. Đàm bầy chìa cô xâm rạp chuối lộn nẹ, cả kênh thay ngay cầm rạch tăng đá cứ một phây nề tì. Có bật tay, chỉ thấm mây mà đoàn tiết. Chồng nuốn, nâng ra dạp bê kênh thay ngay cứ á xa rây tàng xa rong từ lỡ bộ cốt mà nẹ. Chuốn từ tám cá vi phiện cả nghĩa, chuốn từ tám cá trồ chật. Nị dây âm bia rồi biệp kênh thay ngay vĩnh, đồng bồ miên đó xong khăn bằng phót, cứ trời thư đáo xâm rùa từ tám cá lá tê xạc. Bà sân bà mình ai tùm rết kênh đòi đặt nọc tòa tình nâng cân tế bàn tế. Kênh ăn cuối của bàn đáy có bàn tái, đoàn khu luôn, khu nón, trời tróng. Hỏi bà ai trời dốt ở vầy một túl con khu nón. Đã các bà sẵn cọt cao tới cao của bàn phục của bàn. Đấy, nâng chướng trời lý ai tróng, cống cổ bọt rư cơ cơn khu vầy kênh nha. Hỏi lúc này ai thầm mịch nâng bắt nè xâm rạc bàn hỏi. แนวนิปุ่นสิเพลนิยอมปีพอประหยัดในการกินไงบ้านแถมแตงในน้อมอมปีระเบียบดอดดังแฮมเตียพองคือบรรทอยระเบือนสลบหนึ่งดอดดังแฮมเจนโจลบรรทัดมาดองบรรทัดมาดองเติมตามระเบือนในกาเกตหนึ่งปุ่นเลียใส่ดมแตงอัมบานมันรบบัสไรเรียงกายเดี่ยวยืงอ้อยบ้านทูสราลในขนมยนต์ฮะก็ได้ชิดในขนมรถยนต์หรือกระรอกเพลิงหรือกระในกันไหลถือกา การเกณฑ์ไงอาจเพื่อตัวบานครบไปเวลีหนึ่งครบที่กันไล่แต่งอ้อสอลแต่มวยคือทั่วอย่างนะบังจ่อบังโจทากายจาวายหรือก็ประเทศระบอบหลุกเนี่ยเอาตัวสกอร์หนึ่งยุโรปทาการเกณฑ์ไงสำระบานฉลาดก้าก็บานฉลาดเตอร์ไฮคือจิกาสไร Thank you.